ពិសាក់ langna ចុងឆ្នាំនេះហេងពីតូនិងអតីតកាលក្រុម MKAI ចាប់ដៃគ្នារំលឹកបដនេះឡើងវិញចង់ដឹងរឿងរ៉ាវលំអិតបន្ទាយញ្ញាណូសូមទស្សនាបន្តជាមួយនឹងខ្ញុំភុំពេញក្នុងចុងឆ្នាំ2020នេះតារាជម្រៀងហេងពីតូបានរំលឹកអតីតកាលការពីនៅក្មេងជាមួយនឹងមិត្តចាស់វណ្ណាពិសិដ្ឋបញ្ញសុតនិងហេងសុភី ដែលធ rob ជាក្រុមតន្ត្រី BMKI បានចាប់ដៃគ្នារំលឹកអតីតកាលបទចម្រៀងដែលមានចំណងជើងថាពេលដៃត្រូវបែកដែលឡាយអតីតសមាជិកក្រុម MKI មួយក្រុមនេះបានមកជួបជុំគ្នាឡើងវិញនិងរំលឹកអតីតកាលតាមរយៈបកស្រាយបទចម្រៀងពេលដៃត្រូវបែកដល់កបោះក្បាយនៅពីរੂខ្លាំងបញ្ចាញកាលពី20ឆ្នាំមុននោះឡើយដែលយុវវ័យភិកច្រើន កាតួនប្រកបជីចាំមិនផ្លេកសម័យកាលនោះមានលក់តៃឌីទេនិងមានលក់សិភៅបត់ចំរៀងតែប៉ុណ្ណោះមិនទាន់មាន smartphone ទំនើបដូចឥឡូវនេះទេប៉ុន្តែការគ្រប់គ្រងវិស័យសិល្បៈគឺមិនចាញ់បច្ចុប្បន្នប៉ុន្មាននោះទេក្រៅពីបានសំដាប់នៅបត់ចំរៀងឡើងវិញបែបនេះចំពោះអ្នកដែលកាតួនសម័យកាលនោះក៏បានដឹករលឹះអនុស្សាវរីយ៍ជីច្រើន ចំណែកឯអ្នកក្លាសទីក៏បានសរសេរនៅទឹកដមក៏ដូចជាសមត្ថភាពរបស់ក្រុមជំនាញមួយនេះនៅតែខ្លាំងណាស់ដែរបើទោះបីជាអាយុរបស់ពួកគេការជាលំដាប់ក៏ពិតមិនមែនក្តីចា៎នេះគឺជារឿងមួយដែលគួរឲ្យភ្ញាក់ផ្អើលមែនទែនដែលស្ងាត់ស្ងាតលោកហេងពីតូហើយនឹងមិត្តចាស់បីអ្នកទៀតបានជារួមគ្នា cover បົດជំនាញកាលពីជា20ឆ្នាំមុន ដែលធូឲ្យហ្វេនៗទីច្រើនស្ដាប់ហើយគឺមានកាកលសរសើរព្រោះតែទឹកដំសម្លេងគឺមិនប្រែប្រួលខ្លាំងដោយការពីចំនួនមុនឡើងចា៎តេកតួងទៅនឹងពរមីននេះក៏បានបញ្ចប់អរគុណព្រិមិតដែលតៃតៃនឹងគ្រប់គំត្រូលនៅលើ FB DW របស់នាងខ្ញុំប្រសិនបើលោកអ្នកចង់បន្តទទួលបានពរមីនថ្មីថ្មីដកដើកផ្សេងផ្លែកហើយតួនហេតុកានូ សូមជួយចុច like ស៊ែនឹង subscribe លើ channel របស់នាងខ្ញុំផងដើម្បីបន្តទទួលបានពរមានពីពីថ្មីបន្តទៀតមានពីពីសម្ដីត្រង់តាមមិនសម្រំលូក៏សំខាន់តែឲ្យទីទុកជមុនផងដែរចា៎សូមអរគុណសូមជម្រាបលា